ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ដែលពោពេញទៅដោយភាពកំសត់ចាស់ជាមួយនឹងការដាក់នៅមនោសចេតនានៅក្នុងការសម្ដែងជាមួយនឹងតួឯកប្រុសចាស់គឺអលោកប៉ែនចំរុងតារាសម្ដែងស្រីមានសុខសុភីមកដល់ពេលបច្ចុប្បន្ននេះគឺមានវ័យក្បែរ40ឆ្នាំហើយក៏ពិតមែនប៉ុន្តែប្រជាប្រិយភាពនិងសន្ទុះនៃការគ្រប់គ្រងពីសំណាក់មហាជនគ្រប់ស្រទាប់យុវវ័យហាក់មិនអន់ថយឡើយហើយរាល់បទចម្រៀងរបស់នាងគឺសុទ្ធសឹងតែទទួលបាននូវភាព ជោគជ័យនឹងការគ្រប់គ្រងខ្លាំងខណៈពេលដែលបទថ្មីនេះមានសុខសុភាក៏បានបញ្ចេញនៅអឹមវីថ្មីដែលមានចំណងជើងថាសុំទោសខ្លួនឯងដែលក្នុងអត្តន័យចម្រៀងមួយនេះគឺពិតជាចាក់ដោតខ្លាំងជាពិសេសអ្នកដែលធ្លាប់បាត់បង់ស្នេហាស្ដាប់ហើយប្រកាសជាហូរទឹកភ្នែកដោយមិនដឹងខ្លួនហើយអ្វីដែលកាន់តែពិសេសទៀតនោះគឺទេសភាពនៅក្នុងអឹមវីមានបទនេះពិតជាស្រស់ស្អាតខ្លាំងតែម្ដងអមជាមួយនឹងការដាក់មនោសញ្ចេតនាតារាសម្ដែងចា៎ របស់នាងនឹងអលោកប៉ែនចំរុងចាំងល្អឥតខ្ចោះតែម្ដងចាអញ្ចឹងបទចម្រៀងអឹមវីថ្មីចាលោកអ្នកចង់ដឹងពីអត្ថន័យក៏ដូចជាទស្សនវិជ្ជាផ្ទាល់មូលអាចទស្សនានៅលើ ចាចុះសម្រាប់ព័ត៌មានសិល្បៈខ្លីដែលតេតងតនឹងតារាស្រីចានៅនឹងមានសុខសោភាចាដែលបានចេញនៅអឹមវីថ្មីចាធ្វើឲ្យអរហ្វេនៗជាច្រើនមានការចាប់អារម្មណ៍ខ្លាំងនោះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាឲ្យសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពីឆានែលនាងខ្ញុំជាបន្តទៀតចានៅក្នុងពេលនេះសូមអរគុណសូមជម្រាបលា